user interface របស់ Lumion គឺមានលក្ខណៈ simple នៅពេលដែលយើងបើកកម្មវិធី Lumion លើកដំបូងយើងនឹងឃើញផ្ទាំងរបស់វាមានលក្ខណៈបែបនេះដែលយើងហៅថា welcome screen ផ្នែកកតាគឺជាផ្នែកដែលយើងប្រើច្រើនជាងគេនៅពេលដែលយើង start Lumion create new បានន័យថាយើង start ធ្វើការនៅលើកម្មវិធី Lumion example គឺជា demo scene ដែល provide ដោយ Lumion benchmark តើតើជាមួយនឹង performance របស់ computer load យើងអាចបើក file ចាស់របស់យើងបាន save project ហើយនឹង save project គឺជា file មួយថ្មីផ្នែកខាងក្រោមនេះគឺតើតើជាមួយនឹង tutorial ក៏ដូចជា support ពី Lumion team ហើយនៅក្នុងនេះអ្វីដែលសំខាន់មួយដែលយើងត្រូវដឹងគឺតើតើជាមួយនឹង tab help នៅពេលដែលយើង click នៅលើ tab help យើងនឹងឃើញ tutorial ដែលមាននៅក្នុងនេះយើងអាច follow បានជាមួយនឹង beer mode និង media mode នៅពេលដែលយើងចូលទៅក្នុង Lumion beer mode ឬក៏ចូលទៅក្នុង demo scene ណាមួយគឺយើងស្ថិតនៅក្នុង build mode option ហើយនៅក្នុងនេះយើងអាចចូលទៅក្នុង photo movie ឬក៏ media ក៏ដូចជា360 panorama ផ្នែកខាងលើយើងអាច save ហើយនឹង save as បាននៅក្នុង build mode យើងមានផ្ទាំងធ្វើការពីរសំខាន់ផ្នែកខាងក្រោមគឺជា tool ដែលយើងអាចធ្វើការនៅក្នុង build mode បាន content library material landscape weather place select ហើយនឹងមាន tool មួយចំនួនទៀតដែលយើងប្រើទូទៅនៅផ្នែកខាងលើយើងមាន2 layer ដែលយើងអាចបិទបើកបានហើយនឹង option មួយទៀតគឺ performance center performance center គឺជួយយើងឲ្យធ្វើការនៅលើ Lumion បានលឿនជាងមុន speed របស់ performance នៅក្នុង Lumion 24 frame per second ចឹងនៅពេលដែល Lumion របស់យើងមានលក្ខណៈ slow ជាង drop resolution របស់វាជាមួយនឹង quality ឲ្យវា fit ជាមួយនឹង computer របស់យើងនៅក្នុងលក្ខខណ្ឌនេះគឺខ្ញុំដាក់ quality high ជាមួយនឹង resolution 67% proxy ដាក់ auto ចឹង performance computer របស់ខ្ញុំគឺមានលក្ខណៈ smooth បានល្អ